ើមានមូលហេតុអ្វីដែលធ្វើឲ្យសហរដ្ឋអាមេរិកមិនអាចបោះបង់ចោលប្រទេសចិននៅក្នុងខែឧសភាក្រុមហ៊ុន Micron Technologies ដែលជាក្រុមហ៊ុនផលិតបន្ទះឈីបរបស់រដ្ឋ Idaho បានទទួលការវាយលុកយ៉ាងធ្ងន់ធ្ងរដែលជាផ្នែកមួយនៃសង្គ្រាមបច្ចេកវិទ្យារវាងអាមេរិកនិងចិនរដ្ឋាភិបាលចិនបានហាមឃាត់ក្រុមហ៊ុនដែលគ្រប់គ្រងព័ត៌មានសំខាន់ៗពីការទិញបន្ទះឈីបរបស់ Micron ដោយនិយាយថាក្រុមហ៊ុនបានបរាជ័យក្នុងការត្រួតពិនិត្យសុវត្ថិភាពតាមអ៊ីនធឺណិតMicron បាននិយាយថាការផ្លាស់ប្ដូរនេះអាចបំផ្លាញប្រហែល 1/8 នៃប្រាក់ចំណូលសកលរបស់ខ្លួនប៉ុន្តែនៅក្នុងខែមិថុនាក្រុមហ៊ុនផលិតបន្ទះឈីបនេះបានប្រកាសថាខ្លួននឹងបង្កើនការវិនិយោគដែលមានស្រាប់របស់ខ្លួននៅក្នុងប្រទេសចិនដោយបន្ថែម$600,000,000ដើម្បីពង្រីកកន្លែងវេចខ្ចប់បន្ទះឈីបនៅទីក្រុងស៊ីអានសេចក្តីប្រកាសមួយបានបង្ហោះលើគណនីប្រព័ន្ធផ្សព្វផ្សាយសង្គមចិនរបស់ក្រុមហ៊ុននេះដែលនិយាយថាគម្រោងវិនិយោគនេះបង្ហាញពីការប្រាជ្ញាចិត្តមិនងាករេរបស់ Micron ចំពោះអាជីវកម្មនិងក្រុមនៅប្រទេសចិនក្រុមហ៊ុន Semiconductor សកលកំពុងឃើញខ្លួនឯងក្នុងស្ថានភាពដ៏លំបាកមួយគណៈពេលដែលពួកគេកំពុងតែព្យាយាមជំនះចំនួនដែលកំពុងកើនឡើងរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនឧស្សាហកម្ម Semiconductor បានក្លាយទៅជាសូន្យសម្រាប់ការជជែកគ្នាផ្នែកបច្ចេកវិទ្យារវាងទីក្រុង Washingtonនិងទីក្រុងប៉េកាំងជាមួយនឹងការដាក់កម្រិតថ្មីនិងវិធានការដាក់ទណ្ឌកម្មដោយភាគីទាំងពីរមន្ត្រីអាមេរិកនិយាយថាផលិតផលអាមេរិកបានបញ្ជូនទៅក្នុងកម្មវិធីយោធានិងកម្មវិធីឃ្លាំមើលរបស់ចិនដែលប្រឆាំងទៅនឹងផលប្រយោជន៍សន្តិសុខជាតិរបស់សហរដ្ឋអាមេរិកពួកគេបានដាក់ការរឹតបន្តឹងកាន់តែខ្លាំងឡើងលើប្រភេទនៃបន្ទះឈីបនិងឧបករណ៍ផលិតបន្ទះឈីបដែលអាចបញ្ជូនទៅប្រទេសចិនដែលកំពុងតែផ្ដល់ការលើកទឹកចិត្តថ្មីរួមទាំងជំនួយនិងឥណទានពន្ធសម្រាប់អ្នកផលិតបន្ទះឈីបដែលជ្រើសរើសការបង្កើតប្រតិបត្តិការថ្មីនៅសហរដ្ឋអាមេរិកប៉ុន្តែរោងចក្រថ្មីអាចចំណាយរយៈពេលសាងសង់ច្រើនឆ្នាំហើយទំនាក់ទំនងសាជីវកម្មរវាងប្រទេសទាំងពីរនៅតែរឹងមាំប្រទេសចិនគឺជាទីផ្សារដ៏សំខាន់សម្រាប់បន្ទះឈីបព្រោះវាជាទីតាំងនៃរោងចក្រជាច្រើនដែលផលិតផលិតផលដែលសម្បូរទៅដោយបន្ទះឈីបរួមទាំងស្មាតហ្វូនម៉ាស៊ីនលាងចានរថយន្តនិងកុំព្យូទ័រដែលត្រូវបាននាំចេញទូទាំងពិភពលោកនិងទិញដោយអ្នកប្រើប្រាស់នៅក្នុងប្រទេសចិនសរុបមកប្រទេសចិនមានចំនួនប្រហែល 1/3 នៃការលក់គ្រឿងអេឡិចត្រូនិកទូទាំងពិភពលោកប៉ុន្តែសម្រាប់ក្រុមហ៊ុនផលិតបន្ទះឈីបមួយចំនួនប្រទេសនេះមានចំនួន 60% ឬ 70% នៃប្រាក់ចំណូលរបស់ពួកគេសូម្បីតែបន្ទះឈីបដែលត្រូវបានផលិតនៅសហរដ្ឋអាមេរិកក៏ដោយពួកវាតែងតែត្រូវបានបញ្ជូនទៅក្នុងប្រទេសចិនដើម្បីធ្វើការផ្គុំនិងធ្វើតេស្តEmily S. Feinstein, អ្នកស្រាវជ្រាវនៅមជ្ឈមណ្ឌល Georgetown Center for Security and Emerging Technology បាននិយាយថាយើងមិនអាចគ្រាន់តែបិទកុងតាក់ហើយនិយាយភ្លាមៗថាអ្នកត្រូវតែយកអ្វីៗគ្រប់យ៉ាងចេញពីប្រទេសចិននោះទេការពឹងផ្អែករបស់ឧស្សាហកម្មលើប្រទេសចិនបង្ហាញពីភាពស្និទ្ធស្នាលប៉ុន្តែចំនួនទំនាក់ទំនងសេដ្ឋកិច្ចរវាងទីក្រុង Washington និងទីក្រុងប៉េកាំងកំពុងបង្កបញ្ហាប្រឈមសម្រាប់ទីក្រុងទាំងពីរនេះភាពតានតឹងទាំងនោះត្រូវបានឆ្លុះបញ្ចាំងនៅក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលលោកស្រី Janet Yellen ទៅកាន់ទីក្រុងប៉េកាំងក្នុងសប្តាហ៍នេះជាកន្លែងដែលលោកស្រីបានព្យាយាមដើរផ្លូវល្អដោយបំពេញលើការអនុវត្តមួយចំនួនរបស់ប្រទេសចិនគណៈពេលដែលទទូចថាសហរដ្ឋអាមេរិកមិនមានបំណងចង់ផ្ដាច់ទំនាក់ទំនងជាមួយប្រទេសនេះទេយេឡិនបានរិះគន់អំពីវិធានការដាក់ទណ្ឌកម្មដែលចិនបានចាត់វិធានការនាពេលថ្មីៗនេះប្រឆាំងទៅនឹងក្រុមហ៊ុនបរទេសរួមទាំងការកំណត់ការនាំចេញសារធាតុរ៉ែមួយចំនួនដែលប្រើនៅក្នុងការផលិតបន្ទះឈីបហើយបានស្នើថាសកម្មភាពទាំងនេះគឺជាមូលហេតុដែលរដ្ឋបាល Biden ជាយាមធ្វើឲ្យក្រុមហ៊ុនផលិតរបស់សហរដ្ឋអាមេរិកមិនសូវពឹងផ្អែកលើប្រទេសចិនប៉ុន្តែលោកស្រីក៏បានបញ្ជាក់ផងដែរអំពីទំនាក់ទំនងអាមេរិកនិងចិនគឺជាយុទ្ធសាស្ត្រសំខាន់មួយយេឡិនបាននិយាយនៅក្នុងអំឡុងពេលពិភាក្សាទុកមូជាមួយក្រុមហ៊ុនអាមេរិកដែលប្រតិបត្តិការនៅក្នុងប្រទេសចិនថាខ្ញុំបានបញ្ជាក់យ៉ាងច្បាស់ថាសហរដ្ឋអាមេរិកមិនបានស្វែងរកការបំផៃចេញពីសេដ្ឋកិច្ចរបស់យើងទេយើងស្វែងរកការធ្វើពិពិតកម្មមិនមែនដើម្បីបំផៃការកាត់ផ្តាច់សេដ្ឋកិច្ចធំជាងគេទាំងពីររបស់ពិភពលោកនឹងមានអស្ថិរភាពសម្រាប់សេដ្ឋកិច្ចពិភពលោកហើយវាអាចនឹងស្ទើរតែមិនអាចធ្វើទៅបានឡើយរដ្ឋបាល Biden ត្រៀមនឹងចាប់ផ្តើមវិនិយោគយ៉ាងច្រើននៅក្នុងការផលិត Semiconductor របស់សហរដ្ឋអាមេរិកក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីទាក់ទាញរោងចក្រចេញពីប្រទេសចិននៅក្នុងឆ្នាំនេះនាយកដ្ឋានពាណិជ្ជកម្មត្រូវបានគេរំពឹងថានឹងចាប់ផ្តើមផ្តល់មូលនិធិដើម្បីជួយដល់ក្រុមហ៊ុននានាក្នុងការសាងសង់កន្លែងផលិតបន្ទះឈីបថ្មីនៅសហរដ្ឋអាមេរិករដ្ឋាភិបាលក៏បាននឹងកំពុងពិចារណាផងដែរអំពីការបញ្ឈប់អញ្ញាតបានដែលពួកគេបានពង្រីកទៅដល់ក្រុមហ៊ុនផលិតបន្ទះឈីបរបស់សហរដ្ឋអាមេរិកមួយចំនួនដែលបានអនុញ្ញាតឲ្យពួកគេបន្តលក់ផលិតផលទៅឲ្យក្រុមហ៊ុន Huawei ដែលជាក្រុមហ៊ុនទូរគមនាគមន៍របស់ចិនប្រទេសចិនក៏បានចេញការរឹតបន្តឹងរបស់ខ្លួនរួមទាំងការត្រួតពិនិត្យលើការនាំចេញលើសារធាតុរ៉ែដែលប្រើប្រាស់នៅក្នុងការផលិតបន្ទះឈីបរៀនវិនិយោគជាមួយ Cambodia Slide Academy នៅថ្ងៃនេះ